គាត់ចង់ឲ្យនឹងឯងត្រឡប់ទៅផ្ទះវិញដើម្បីរកលុយសងគេណាឯងខំធ្វើការហើយរកលុយផ្ញើឲ្យម៉ែឯងសងគេទៅក្តៅចិត្តណាស់អញខំមកតាមដើររកវាប៉ុន្តែរកឃើញហើយវាមិនព្រមទៅវិញទៀត ម៉ែអូនកំពុងតែឈឺគាត់កំពុងតែត្រូវការលុយណា ខ្ញុំយល់ក៏ប៉ុន្តែ បងដឹង វាចង់នៅតែជាមួយអាដងនឹងហ្មងណា អើយនាងចំបៃអីនាងចំបៃ នេះនេះ ចាហួយពូទីនសាច់ដុំក្អូបពីសេងហួតហ្វាហ្វាជាផលិតផលរបស់ខ្មែរសុទ្ធ100% ចាហួយពូទីនសាច់ដុំក្អូបហ្វាហ្វាមានលាយជាមួយនឹងសាច់ដុំក្អូបឈ្ងុយហើយបើបានក្លាសេឲ្យកាន់តែត្រចៀកទៀតណាគឺរឹតតែឆ្ងាញ់ ចាហួយពូទីនសាច់ដុំក្អូបហ្វាហ្វាមិនត្រឹមតែឆ្ងាញ់ទេជួយដល់សុខភាពផ្ដល់ធម៌ពលនិងភាពរីករាយហើយមួយកែវនេះតម្លៃត្រឹមតែ500រៀលតែប៉ុណ្ណោះ ចាហួយពូទីនសាច់ដុំក្អូបហ្វាហ្វាមានរសជាតិ blueberry រសជាតិក្រូច រសជាតិ strawberry រសជាតិស្វាយ រសជាតិត្រសក់ស្រូវនិងរសជាតិជាច្រើនទៀត ចាហួយពូទីនសាច់ដុំក្អូបហ្វាហ្វាត្រូវបានផលិតឡើងតាមស្តង់ដារខ្ពស់និងមានការត្រួតពិនិត្យលើគុណភាពត្រឹមត្រូវដែលផ្ដោតទៅលើគុណភាពនិងសុវត្ថិភាពរបស់អ្នកញ៉ាំ ស្រឡាញ់ខ្មែរគាំទ្រផលិតផលខ្មែរផលិតដោយស្នាដៃកូនខ្មែរអឺ អឺ អើយបើនៅទៅរួមឃើញទៀតណាមើលទៅត្រូវទៅផ្ទះហើយអញនឹកបាយទឹកដេកណាណីទេអាអើយស្មានហើយហើយអីនាងចបៃតានាងចបៃអា ពូស្នេហ៍អឺហើយនេះពូមកទីនេះមានការអីមែន មានមករកស្អីគឺអញមករកនឹងឯងហ្នឹងឯងណែម៉ែនឹងឯងដេកឈឺនៅលើកតែផ្ទៅផ្ទៅនោះ អឺនេះនេះពិតមែននេះពូ អីអញទៅនិយាយកុហកនឹងឯងទៅអីគាត់ធ្លាក់ខ្លួនឈឺធ្ងន់ណាស់ណាបាយមិននឹកទឹកមិនស្រែកដោយសារតែនឹកនេះឯងហ្នឹងមកមកមកចាប់ទៅផ្ទះវិញមកមក អត់ទេពូខ្ញុំមិនតឹងទេនេះពូកុហកខ្ញុំពូហ៎ច្បាស់ជាផ្សំកណិតជាមួយម៉ែដើម្បីឲ្យខ្ញុំត្រឡប់ទៅវិញទៅរៀបការជាមួយនឹងអាម្នាក់នោះមែនទេ អូយអារឿងទាំងអស់ហ្នឹងណាម៉ែនឹងឯងក៏បោះបង់កណិតនឹងចោលហើយគាត់ចង់ឲ្យនឹងឯងត្រឡប់ទៅផ្ទះវិញដើម្បីរកលុយសងគេណា អត់ទេខ្ញុំមិនជឿពូទេពូកុហកខ្ញុំ ប៉ិនមែនទេពូពូកុំមកខកពួកខ្ញុំឯណារាល់ថ្ងៃនេះខ្ញុំរស់នៅមួយចំបៃមានក្តីសុខអីហើយចំបៃក៏លែងមានសម្ពាធទៀតដែរ អើយនាងចបៃហេតុអីក៏យើងនិយាយទៅឯងមិនជឿអញ្ចឹងហ៎ឥឡូវបើសិនជាឯងមិនចង់ទៅឯងខំធ្វើការហើយរកលុយផ្ញើឲ្យម៉ែឯងសងគេទៅនេះមកពីនឹងឯងដែរទោះបីខឹងគាត់យ៉ាងណាក៏មិនគួរធ្វើអញ្ចឹងដែរទៅណាមកណាមិនចេះប្រាប់គាត់ទេនេះឯងដឹងអត់គាត់បារម្ភពីនឹងឯងដែរណាចំណែកនឹងឯងវិញគ្មានបារម្ភពីគាត់ទេនឹងឯងនេះពិតជាកអកតញ្ញូមែន ម៉ែនេះពូទោះបីជាពូខំនិយាយយ៉ាងណាក៏ខ្ញុំមិនត្រឡប់ទៅវិញដែរចាំខ្ញុំណាតាក់ទងទៅម៉ែខ្លួនឯងបើសិនជាម៉ែគាត់ឈឺមែនណាខ្ញុំនឹងផ្ញើលុយទៅឲ្យគាត់ នេះឯងនេះក្បាលឌឺណាស់អើចាំអញទៅប្រាប់នឹងនិយាយតាមហ្នឹងហឺយក្តៅចិត្តណាស់អញខំមកតាមដើររកវាប៉ុន្តែរកឃើញហើយវាមិនព្រមទៅវិញទៀតហឺយ ចំបៃតិចម៉ែអូនក៏ឈឺមែនទៅ អឺរឿងហ្នឹងក៏ខ្ញុំមិនដឹងដែរក៏ប៉ុន្តែម៉ែក៏ប្រកែករកល្បិចណាស់ដើម្បីឲ្យខ្ញុំមកត្រៀមការជាមួយនឹងអាម្នាក់នោះ ចំបៃហើយចុះបើពេលនេះម៉ែអូនក៏ឈឺមែនតើអូនមានលុយឯណាផ្ញើឲ្យគាត់ទៅបើឥឡូវសូម្បីតែការងារក៏យើងគ្មានធ្វើផងហ្នឹងចំបៃអូនជឿបងទៅណាយើងត្រង់ធ្វើការងារនៅកន្លែងនោះសិនទៅចាំនៅពេលណាដែលយើងរកការងារថ្មីធ្វើបានចាំយើងចាក់ចាញ់ហើយម្យ៉ាងមួយទៀតឥឡូវនេះម៉ែអូនកំពុងតែឈឺគាត់កំពុងតែត្រូវការលុយណា អឺខ្ញុំយល់ក៏ប៉ុន្តែ បងដឹងថាចិត្តអូនណាកំពុងតែខ្លាចបាត់បង់បងក៏ប៉ុន្តែអូនកុំបារម្ភឯណាទោះបីជាយ៉ាងណាក៏ដោយក៏បងមិនចោលអូនដែរ អ្នកយាយអើយអាម៉ាច់អើយខ្ញុំមកវិញហើយណាអីអាម៉ាច់អាម៉ាយនោះអ្នកយាយហឹម អ្នកស្នាហើយចុះកូនចំបៃខ្ញុំ អ្នកស្នាឯងរកមិនឃើញទេ អូនឹងចបៃអីខ្ញុំរកវាឃើញតើក៏ប៉ុន្តែវាមិនព្រមមកជាមួយខ្ញុំទេណា នេះនេះអ្នកស្នារកវាឃើញមែនទេហើយចុះហេតុអីបានជាវាមិនព្រមមកជាមួយអ្នកស្នាឯងអញ្ចឹង វាមិនព្រមមកទេវាខ្លាចពេលដែលមកហ្នឹងណានិយាយឯងចាប់ខំវាការជាមួយនឹងអាអ្នកមានស្អីគេនោះហើយទោះបីជាខ្ញុំខំបញ្យល់ប្រាប់វាថានិយាយឯងបោះបង់អាកណិតនឹងចោលហើយក៏វាមិនជឿដែរវាចង់នៅតែជាមួយអាដងនឹងហ្មងណា អើយនាងចំបៃអីនាងចំបៃហេតុអីក៏ឯងអកតញ្ញូម្លេះហា មែនហើយនិយាយខ្ញុំមិនដឹងថាក្នុងខ្លួនវាគិតស្អីទេខ្ញុំខំប្រាប់វាថានិយាយឯងឈឺដេកនឹងកតែលហើយនៅវាមិនជឿទៀតណាវាបែរជាគិតថាពួកយើងនេះរៀបកម្រងការដើម្បីឲ្យវាមកការជាមួយគេវិញ អើយនាងចំបៃអីនាងចំបៃបើយើងដឹងថាឯងធំឡើងជារឹងអញ្ចឹងណាយើងច្បាច់ក៏ឯងងាប់តាំងពីតូចបាត់ហើយ ក៏ប៉ុន្តែនិយាយឯងបាច់ភ័យទេវាប្រាប់ខ្ញុំថាពេលដែលវារលុយបានច្រើនណាវានឹងផ្ញើមកឲ្យនិយាយឯងទៅមើលជំងឺហើយ ចាបើវាមិនមកក៏ហីទៅ តែបើវាដឹងថាខ្ញុំឈឺហើយវាទម្លាក់លុយឲ្យខ្ញុំទៅមើលជំងឺក៏អស់ចិត្តដែរ ខ្ញុំក៏សង្ឃឹមចឹងដែរណែនិយាយអានិយាយឯងក៏ភ្លេចលេបថ្នាំតាមដែលពេទ្យប្រាប់ណាលេបទៅទៀងពេលណាកុំឲ្យដាច់ណា ចា តើតំណងគ្នាមកពីណាណា អឺគឺគឺពួកខ្ញុំមានការទៅខាងក្រៅហ្នឹងណា ចុះហេតុអីក៏មិនប្រាប់ម្ចាស់ផ្ទះ អឺគឺគឺដោយសារតែពួកខ្ញុំបញ្ញាពេកទៅមិនបានប្រាប់អ្នកនាងហ្នឹងឯង មិនមែនមានគំនិតចង់រត់គេចឈប់ធ្វើការនៅកន្លែងនេះណាឯង អឺអឺគឺគឺអត់ទេអ្នកនាង អឺមិនអីទេណាយើងគ្រាន់តែគិតអញ្ចឹងណាតែធ្វើការធម្មតាទៅអូយអាស្បែកជើងនេះអីក៏ពិបាកពាក់ម្ល៉េះវ៉ៃនេះដងនេះដងមកនេះមកផ្លែត បានណានាងមានការអីមែន នេះលោកហ៎ជួយឲ្យពាក់ស្បែកជើងខ្ញុំតិចមើលវាចោលពេកខ្ញុំពិបាកអោនណា បានណានាងមកណានាងជប់ខ្ញុំពាក់ឲ្យ អូយណែពាក់តិចតិចមើលនេះចង់មនុស្សហ៎មិនមែនចង់មកលកាំងឯណា សុំទោសផងណានាងដោយសារតែបច្ជើងនេះវាពិបាកពាក់អស់ អឺហើយរួចហើយនៅហ្នឹង រួចទេណានាង អឺហើយអីក៏ពិបាកដែរមក អូអូនាងអូយចំបៃចំបៃ អេឈប់សិននេះចង់តារា គឺខ្ញុំទៅលួងប្រពន្ធរបស់ខ្ញុំប្រហែលជាពេលនេះគេយកច្រឡំលើខ្ញុំហី អូយយកច្រឡំស្អីរឿងអចេតនាសោះហ្នឹង ត្រូវហើយឬអចេតនាក៏ប៉ុន្តែពេលខ្លះខ្លាចនាងមិនយល់ បើមិនយល់ហេតុអីក៏មិនសួរថាមានរឿងអីគ្រាន់តែឃើញភ្លាមដើរចេញអីណា អឺយ៉ាងណានៅនាងខ្ញុំសូមទៅជួបប្រពន្ធខ្ញុំមកផ្លែតដើម្បីទៅបកស្រាយកុំឲ្យនាងយកច្រឡំលើខ្ញុំចំបៃនេះចំបៃខឹងបងមែនទេរឿងមិញហ្នឹងគឺជារឿងយកច្រឡំឯណា យកច្រឡំហ៎នេះខ្ញុំឃើញតភ្នែកប៉ុណ្្នឹងហើយចុះទម្រាំតែខ្ញុំមិនបានឃើញទៀតហ៎វាមកប៉ុណ្ណាទៅហេតុអីក៏បងធ្វើអីមិនចេះក្រែងចិត្តខ្ញុំជាប្រពន្ធខ្លាចអញ្ចឹង ចំបៃអូនត្រូវស្ដាប់បងណាហើយអូនត្រូវជឿជាក់លើបងបងគ្មានថ្ងៃទៅធ្វើរឿងបែបហ្នឹងទេ អញ្ចឹងហ៎ហើយចុះទង្វើមិញនេះគឺជាស្អី អឺចំបៃរឿងហ្នឹងគឺវាអញ្ចេះទេអ្នកនាងគាត់ឲ្យបងពាក់ស្បែកជើងឲ្យគាត់ហើយពេលនោះគាត់ក៏កន្លាច់ជើងទៅវាទៅជាបែបហ្នឹងហ្មងទៅ ខ្ញុំមិនជឿនេះគ្រាន់តែជាលេសដល់សាររបស់បាយនេះហេតុអីក៏បាយសន្យាហើយធ្វើមិនបានសោះអញ្ចឹង ចំបៃហេតុអីក៏បងនិយាយទៅអូនមិនជឿបងសោះអញ្ចឹង ខ្ញុំមិនជឿក៏ព្រោះតែខ្ញុំដឹងថារាល់ថ្ងៃនេះបងក៏មានចិត្តស្រឡាញ់គាត់ដែរបងមិនបាច់ខំប្រកែកទេបើសិនជាបងមិនស្រឡាញ់ណាបងក៏មិនធ្វើទង្វើបែបហ្នឹងដែរ ហើយឥឡូវបងសុំទោសអូនម្ដងទៀតចុះហើយបងសន្យាថាមិនឲ្យមានរឿងហ្នឹងជាលើកទី2ទេណា បានហើយបងឲ្យទៅធ្វើការចោះប្រហែលជាអ្នកនាងកំពុងតែចាំបងហើយ អឺ កំពុងតែពិបាកចិត្តមែនទេខ្ញុំដឹងទោះជាយ៉ាងណាក៏មិនអាចធ្វើអ្វីគេបានដែរបានត្រឹមតែខំមកសកត់ចិត្ត ខ្ញុំមិននឹកស្មានថាអ្វីដែលលោកនិយាយប្រាប់ខ្ញុំវាខ្លាចជាការពិតអញ្ចឹងសោះ ត្រូវហើយអ្វីដែលខ្ញុំនិយាយប្រាប់មីនាងកន្លងមកគឺខ្ញុំសើឆ្លងកាត់អស់ហើយ ខ្ញុំគ្មានជំរឿទេពីព្រោះថាពេលនេះខ្ញុំត្រូវការលុយខ្លាំងណាស់ខ្ញុំមិនអាចចេញពីទីនេះហើយទៅរកការងារផ្សេងធ្វើបានភ្លាមៗទេហើយណាមួយបងដូងគាត់ក៏មិនចង់ទៅជាមួយខ្ញុំដែរ អូអញ្ចឹងហ៎ប្រហែលជាគេលងស្រឡាញ់ចៅហ្វាយស្រីខ្លួនឯងខ្លាំងណាស់ហើយមិនទៅខ្ញុំសរសើរចិត្តអ្នកនាងដែលអាចធ្វើចិត្តបាន ចាអឺលោកតើខ្ញុំអាចខ្ចីទូរស័ព្ទលោកបន្តិចបានអត់ ខ្ញុំចំបៃហ៎ម៉ែចាម៉ែអឺម៉ែឲ្យកូនសុំទោសផងណាម៉ែកូនលើពុស្នាប្រាប់កូនថាម៉ែឈឺធ្ងន់ណោះថាម៉េចនេះម៉ែឈឺដល់ថ្នាក់ត្រូវវាកាត់ផងហ៎ចាចាចាម៉ែ ណែលោកខ្ញុំអរគុណច្រើនហើយ ខ្ញុំមិនដឹងអ្នកនាងនេះអស់ពីរឿងមួយចូលរឿងមួយ